្ឈុបារាំងអន្តរជាតិ AFP វេទិកាពិភាក្សាជុំវិញបញ្ហានយោបាយសង្គមនិងសេដ្ឋកិច្ចរៀងរាល់ថ្ងៃសុក្រពីម៉ោង 6:15 នាទីដល់ម៉ោង 7:00 យប់ជាលោកអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់កម្មវិធីទុកមួយវិទ្យុបរិញ្ញអន្តរជាតិ AFE ហើយនៅក្នុងវគ្គទី2នេះយើងនឹងជជែកជាមួយលោកអ៊ូវិរៈប្រធានវេទិកាអនាគតនិងលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមជុំវិញដីកាបង្កប់ឲ្យចាប់ខ្លួនលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលទើបតែចេញនៅថ្ងៃទី13ខែវិច្ឆិកានេះតែម្ដងចា៎នាងខ្ញុំសូមជម្រាបជូនថាដីកាបង្កប់ឲ្យចាប់ខ្លួនលោកសំរងស៊ីនឹងធ្វើឡើងតាមអំណាចសាលដីកាស្ថាពរចុះថ្ងៃទី12ខែមីនាឆ្នាំ2013របស់ស្រាអូតូដែលក្នុងនោះលោកសំរងស៊ីត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងដែលប្រព្រឹត្តនៅសារមន្ទីរជើងឯកកាលពីថ្ងៃទី17ខែមេសាឆ្នាំ2008លោកអ៊ូវិរៈដែលការប្រកបឲ្យចាប់ខ្លួនលោកសំរងស៊ីនេះជារឿងភ្ញាក់ផ្អើលទេសម្រាប់លោកចា៎ខ្ញុំអត់មានអីភ្ញាក់ផ្អើលទេដោយសារខ្ញុំធ្លាប់ទាយហើយអញ្ចឹងបើទាយកន្លែងហ្នឹងគឺឆុតត្រង់ថាខ្ញុំទាយថានឹងមានសម្ពាធផ្លូវច្បាប់ចំពោះលោកសំរងស៊ីព្រោះអីពីដើមមកគណៈបព្វជិជនគាត់ជោគជ័យរឿងប្រើគេហៅថា legal harassment ឬមួយក៏ការសម្ពាធផ្លូវច្បាប់ហ្នឹងគឺជោគជ័យពីដើមមកគឺងាយស្រួលជាឧបករណ៍ដែលងាយស្រួលជាងគេទាំងអស់ដើម្បីទុកឲ្យលោកសំរងស៊ីនៅក្រៅប្រទេសហើយងាយស្រួលក្នុងការដោះស្រាយជាមួយនឹងលោកសំរងស៊ីរឿងពិបាករឿងលោកកឹមសុខាទេហើយដោយសារខ្ញុំទាយថាការនឹងប្រើនេះគឺមានហើយមានហើយគឺមានផ្លូវច្បាប់ទៀតព្រោះអីហើយមាននៅពេលដែលលោកសំស៊ីនៅក្រៅប្រទេសទៀតរឿងអីគេបំពុំចាំដល់គាត់នៅក្នុងប្រទេសចាំចាប់គាត់តែម្ដងទៅអត់ដោយសារខ្ញុំថាជាយុទ្ធសាស្ត្រគឺដើម្បីព្យាយាមទុកឲ្យលោកសំស៊ីនៅក្រៅប្រទេសហើយនឹងហើយដោយសារអញ្ចឹងមកខ្ញុំអត់ភ្ញាក់ផ្អើលត្រង់ថាយកដីកាតាំងឆ្នាំ2008ករណីនឹងមកយកមកប្រើប្រាស់ហើយបន្ទាប់ពីភាពលោកលឿននឹងគឺជាការភ្ញាក់ផ្អើលបន្តិចគ្រាន់ថាឆ្នៃប្រឌិតក្រនបាឆ្នៃប្រឌិតក្រនបាតែអត់មានណាជឿថាវាតកតងរឿងតឡាការទេវាជឿតែរឿងតកតងរឿងនយោបាយបន្តជាពិសេសបន្ទាប់ពីលោកហ៊ុនសែនទើបតែនិយាយថ្មីថ្មីទៅលើបណ្ដាញ Facebook អស់រយៈពេល41នាទីបញ្យល់ពីបញ្ហាហ្នឹងហើយដោយសារអញ្ចឹងមិនភ្ញាក់ផ្អើលហើយខ្ញុំមើលទៅជារឿងនយោបាយប៉ុន្តែសំណួរសួរថាចុះបើសិនជាលោកសំស៊ីចូលក្នុងស្រុកវិញចា៎តើបើសិនជាលោកសំស៊ីចូលស្រុកវិញចា៎ខ្ញុំចង់ដឹងដែរពួកអីវាមិនដែលមានត្រង់ថាលោកសំស៊ីថាលោកសំស៊ីនឹងចូលស្រុកទេចា៎ខ្ញុំថាអត់ទេខ្ញុំថាចុះបើលោកសំស៊ីចូលស្រុកនោះថាវាមិនដែលមានពីដើមមកយើងមិនដឹងមាននេះយល់ថាលោកសំស៊ីនឹងចូលស្រុកទេបន្ទាប់ពីមានដីកាបង្កប់ឲ្យចាប់ខ្លួននឹងចា៎បាទចេះមុននឹងខ្ញុំឆ្លើយទៅសំណួរចុងក្រោយរបស់នាងខ្ញុំសូមនេះបន្តិចថាពីដើមមកយើងឃើញថាមានការខ្វែងគំនិតនេះរវាងតែគណៈបកប្រឆាំងហើយនិងគណៈបកកណ្ដាលទេប៉ុន្តែក្នុងរយៈពេលប្រមាណអាទិត្យនេះយើងឃើញថាមានការខ្វែងគំនិតនេះរវាងគណៈបកកណ្ដាលជាមួយនឹងក្រមអ្នកវិភាគនឹងទៀតដែលពីមុនដូចជាបញ្ហារឿងបនអំទូកតើហើយបានជាការបនអំទូកត្រូវបានពយាពេលនោះណាហើយពេលនោះគឺថារដ្ឋាភិបាលគេអាងថាដោយសារតែទឹកវាទាបតែខាងអ្នកវិភាគយើងយល់ថាវានឹងមានព្រឹត្តិការណ៍នយោបាយអីកើតឡើងហើយក្នុងរយៈពេលចាប់ពីថ្ងៃដែលចាប់កឹមសុខារហូតដល់ថ្ងៃបនអំទូកហើយក្នុងនោះគឺយើងអ្នកវិភាគសំបីតែខ្ញុំអីហ្នឹងក៏បាទដកលោកកឹមសុខានឹងហើយក្នុងពេលនោះខ្ញុំនឹងក៏បាននិយាយដែរខ្ញុំថាយើងបាននិយាយថាវាដោយសារតែមានបញ្ហានយោបាយប៉ុន្តែអ្វីដែលយើងមើលពីជ្រុងមួយផ្សេងវិញយើងមើលពីជ្រុងថានៅពេលនោះគឺថាយើងដឹងច្បាស់ហើយថាសំរងស៊ីនឹងត្រូវចាប់ខ្លួននឹងត្រូវមានដីកាចាប់ខ្លួនត្រង់ថាចាប់នៅក្នុងស្រុកឬក្រៅស្រុកយើងអត់ទាន់ហ៊ានទស្សន៍ទាយទេនៅក្នុងយើងមើលឃើញមានគេថាមានសេណារីយ៉ូ
មួយដែលសំខាន់គឺថានៅពេលដែលគេដកកម្មសភាហើយហើយមានអំពើហិង្សាមកលើសមាជិកសភារបស់គណៈបក្សសង្គ្រោះជាតិហ្នឹងនៅពេលហ្នឹងគេរួមចាំមើលថាបើសិនជាលោកសំនឹងស៊ីចូលស្រុកនៅក្នុងមួយទឹកក្រោយពេលមានវិបត្តិមួយថ្ងៃឬមួយហ្នឹងគឺពេលហ្នឹងបើសិនជាសំនឹងស៊ីហើយនឹងកម្មសភាមកហ៊ានលោឡាខ្លាំងយើងរំពឹងថាក្នុង2នាក់នឹងមានមួយអ្នកណាមួយត្រូវបានគេយកទៅដាក់ទ្រុងអានឹងយើងទូទាយណាអញ្ចឹងនៅក្នុងពេលហ្នឹងយើងជាអ្នកវិភាគយើងមើលឃើញទៅលើទំនោរថាបើសិនណាជាលោកសំរងស៊ីស្រ័យខ្លាំងហើយមានការចាប់ឃុំឃាំងអីហ្នឹងឬក៏ប្រកាសចាប់ខ្លួនលោកសំរងស៊ីបើសិនណាពេលហ្នឹងវាមានការតវ៉ាប្រឆាំងពីអ្នកគណៈបកប្រឆាំងមកដើម្បីដោះលែងលោកសំរងស៊ីអីពេលហ្នឹងគឺថាយើងឃើញថាភាពចលាចលវានឹងអាចមានបន្តរហូតដល់ថ្ងៃបុណ្យអុំទូកលោកបណ្ឌិតចង់មានន័យថាទាំងអស់នេះសុទ្ធតែជាការរៀបចំឡើងខ្ញុំគិតថាជាការរៀបចំមួយដែលគេត្រៀមទុកហើយហើយយើងអ្នកវិភាគយើងមើលឃើញច្រកហ្នឹងទៅបីរដ្ឋាភិបាលគាត់បញ្ជូលពីច្រកណាប៉ុន្តែយើងមើលឃើញច្រកហ្នឹងដល់ឥឡូវនេះយើងឃើញថាព្រឹត្តិការណ៍វាកើតមែនបាទតែគាត់ថាខុសគ្នាថាចាប់ក្នុងស្រុកឬចាប់នៅក្រៅស្រុកលោកបណ្ឌិតយល់ថាលោកសំរងស៊ីនឹងចូលស្រុកទេបន្ទាប់ពីមានដីកាប្រកបឲ្យចាប់ខ្លួននឹងចាអើខ្ញុំលឺសូពាកណាខ្ញុំប្រាប់ថាបើនេះមានលោកសំរងស៊ីខ្លួនឯងតែដឹងណាប៉ុន្តែគាត់ពីថ្ងៃមុនដែលគាត់នេះគាត់ថាគាត់មិនខ្លាទេម្ដងនេះគាត់នឹងខ្លាហានក្នុងការចូលមកឲ្យចាប់ខ្លួនប៉ុន្តែលីយើងជាមើលម្ដងនេះទៀតជាតេសមួយខ្ញុំមានមតិខុសតិចខុសគ្នាត្រង់ថាខ្ញុំទាយថាកិច្ចការនឹងចេញទៅពេលដែលលោកសំរងស៊ីនៅក្រៅប្រទេសមិនមែននៅក្នុងប្រទេសទេអញ្ចឹងគឺខ្ញុំបានទាយទុកមុនចំណុចទី2ខ្ញុំទាយថាលោកសំស៊ីគឺអត់ចូលទៅទូបីសំដីយ៉ាងម៉េចក៏ដោយខ្ញុំអត់ជឿដែរទី3យើងចង់ដឹងថាបើសិនជាចូលមកបើគិតថាបើចូលមកយ៉ាងម៉េចណាបើសិនជាចូលមកខ្ញុំថារដ្ឋាភិបាលនឹងរកកលលឹះដើម្បីចរចាត្រង់ថាអាចថាពញាពេលដំណើរការនៃការស៊ើបអង្កេតឬមួយក៏ទុកឲ្យឱកាសក្នុងការតវ៉ាព្រោះលោកសំស៊ីនៅមានអភ័យឯកសិទ្ធអីចឹងទៅយកអាចយកលេះមូលហេតុអភ័យឯកសិទ្ធបើតាមពិតលោកគណៈរដ្ឋាភិបាលបើគាត់ចង់ទោះបីមានភ័យឯកសិទ្ធក៏គាត់ចាប់ដែរខុសច្បាប់ក៏គាត់ចាប់ដែរហើយខុសនីតិវិធីច្បាប់ក៏គាត់ចាប់ដែរហើយបើសិនលោកកឹមសុខាលោកសំស៊ីសិនមានអភ័យឯកសិទ្ធតែចេញពីការមកនេះខុសនេះមិនទាន់បានស្នើសុំទៅសភាដើម្បីលើកអភ័យឯកសិទ្ធផងដូចអញ្ចឹងយើងគ្រាន់តែមើលមែនទែនមិនមានតាក់ទងរឿងហ្នឹងទេតែអាចជាមូលហេតុវិញបើសិនជាក្នុងករណីអភ័យឯកសិទ្ធហ្នឹងអាចលើកឡើងជាមូលហេតុដើម្បីជំរុញឲ្យមានការចរចាវិញដោយសារអញ្ចឹងខ្ញុំថាបើសិនជាមានការចរចាមុនទេលោកសំស៊ីអត់ចូលស្រុកទេហេតុអីបានជាគណៈបកកណ្ដាលអំណាចចង់ឲ្យមានការចរចាជាមួយលោកសំរងស៊ីមុនដំបូងគណៈបកកណ្ដាលអំណាចចង់ឲ្យមានការចរចាឥឡូវនេះគណៈបកចង់ការអំណាចចង់ឲ្យលោកសំស៊ីនៅក្រៅស្រុកហើយមិនមែនរឿងថ្មីទេគ្រប់អាណត្តិប្រមាណអាណត្តិមុននេះគឺតែអញ្ចឹងគឺចេញតែការឲ្យលោកសំស៊ីនៅក្រៅស្រុកតែអញ្ចឹងសំណួរថាលោកសំស៊ីចូលស្រុកខ្ញុំថាអត់ចូលដោយសារអញ្ចឹងដោយសារយើងមើលឃើញតាំងពីដើមមកគឺមានទម្លាប់ដូចទៅហើយហើយដោយសារមានចាប់ដើមមានទម្លាប់ទៅយើងឃើញថាអូខេអញ្ចឹងភាគច្រើនទៅអញ្ចឹងទៀតហើយហើយខ្ញុំថាវាចេះមូលហេតុមួយទៀតដែលលោកសំស៊ីអត់ចូលស្រុកដោយសារគាត់ចូលចិត្តអញ្ចឹងពេលគេមានចេញនីការគាត់អត់ចង់គាត់មិនសូវជាចូលចិត្តនៅក្នុងស្រុកខ្មែរទាយថាពីដើមមកទោះបីគាត់មានសិទ្ធចូលក្នុងស្រុកខ្មែរគេល្អងល្អឿនមិនក្រោយបានតែមួយថ្ងៃក៏រហូតមូលហេតុចេញទៅខាងទៀតហើយក៏ចូលចិត្តដើរទៅក្នុងឆាកអន្តរជាតិក៏ចូលចិត្តដើរនិយាយក្នុងឆាកអន្តរជាតិក៏ចូលចិត្តដើរទៅរស់នៅឬមួយក៏ទៅរបៀបធ្វើការងារឬមួយរស់នៅក្នុងទីក្រុងប៉ារីសឬមួយក៏នៅក្នុងអឺរ៉ុបឬមួយអន្តរឆាកអន្តរជាតិដូច្នេះគាត់ចូលឥឡូវនេះបានលេះនឹងមួយទៀតគាត់ទៅជាវរៈបរោះជាអ្នករងគ្រោះហើយគាត់តាំងខ្លួនជាអ្នករងគ្រោះអ្នកដែលគេដែលលោកហ៊ុនសែនជាចាត់ទុកជាអ្នកប្រឆាំងចម្បងណាគេហៅ target ជាមុខព្រួយរបស់ដ៏ធំរបស់លោកហ៊ុនសែនរូបភាព
ហ្នឹងគឺរូបភាពដែលគាត់ចូលចិត្តដើរលេងដើរយកទៅប្រើប្រាស់យូរហើយអស់រយៈពេលប្រហែល10ឆ្នាំរួចទៅហើយដូច្នេះខ្ញុំពុះខ្ញុំមិនមានអីថ្មីទេរូបភាពហ្នឹងគឺជារូបភាពដែល fit ដែលវាសមស្របជាមួយលោកសំស៊ីក្នុងបេះដូងរបស់លោកសំស៊ីដូច្នេះអញ្ចឹងគាត់មានមូលហេតុអីគាត់ចង់ចូលស្រុកបើរូបភាពហ្នឹងទៅអញ្ចឹងរួចទៅហើយទៅជាអ្វីដែលគាត់ដែលគាត់កក់ក្ដៅជាមួយហើយដូច្នេះអញ្ចឹងខ្ញុំមើលទៅមិនមានអីដូរពីអាណត្តិមុនទេអាណត្តិមុនក៏ធ្លាប់អញ្ចឹងអាណត្តិមុនហ្នឹងមួយទៀតក៏ធ្លាប់អញ្ចឹងដែរចា៎លោកមន្តបើចំពោះខ្ញុំវិញខ្ញុំគិតថាបើខ្ញុំជាសំរងស៊ីវិញខ្ញុំមិនខ្លាចទេខ្ញុំត្រូវតែចូលមកក្នុងស្រុកវិញពេលនៅក្នុងនេះយើងឃើញថាអ្វីដែលជាផលដែលបានទទួលសម្រាប់គណៈបកសង្គ្រោះជាតិមកដល់ពេលនេះគឺការគ្រប់គ្រងពីមហាជននេះយើងឃើញថាមានភាពក្រាស់ក្រែលហើយអញ្ចឹងបើកាលណាសំរងស៊ីគាត់មិនក្លាហានទេហើយគាត់នៅតែដើរខាងក្រៅស្រុកបើនេះគាត់អត់មានសូវមានពេលគ្រប់គ្រាន់សម្រាប់មករៀបចំរចនាសម្ព័ន្ធឬរៀបចំសមត្ថភាពរបស់គណៈបករបស់គាត់ដើម្បីឈានទៅកាន់អំណាចឆ្នាំ2018អញ្ចឹងបើកាលណាគាត់ឈ្នះ2018ក៏ការត្រៀមលក្ខណៈហ្នឹងគាត់ត្រៀមអត់ទាន់ដែរបើលវលតែទីមួយលវលតែឆ្លើយតបជាមួយនឹងវិបត្តិនយោបាយរងថ្ងៃផងហើយទីពីរទៀតឥឡូវហ្នឹងគឺគាត់ហ្នឹងបានត្រូវដឹកការចាប់ខ្លួនទៅអញ្ចឹងអាទាំងអស់ហ្នឹងវាសិតធ្វើឲ្យបញ្ហាមួយគឺធ្វើឲ្យក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិហ្នឹងគឺអត់មានពេលរៀបចំខ្លួនដើម្បីឈ្នះចា៎លោកបណ្ឌិតក្នុងខណៈដែលលោកសំរងស៊ីកំពុងតែនៅក្រៅស្រុកហើយមានដឹកការប្រកបឲ្យចាប់ខ្លួនហ្នឹងយើងមើលឃើញសេណារីយ៉ូ2ទី1គឺលោកសំរងស៊ីមិនចូលស្រុកទី2គឺគាត់ចូលស្រុកក្នុងសេណារីយ៉ូទាំងពីរហ្នឹងយើងសួរថាតើបើសិនជាលោកសំរងស៊ីចូលស្រុកគណៈបកប្រឆាំងហើយនៅគណៈបកកាន់អំណាចចំណេញអ្វីខ្លះខាតអ្វីខ្លះហើយបើសិនជាគាត់ចូលស្រុកវិញដូចគ្នាដែរតើគណៈបកប្រឆាំងចំណេញអ្វីខ្លះខាតអ្វីខ្លះបកកាន់អំណាចចំណេញអ្វីខ្លះខាតអ្វីខ្លះចាសូមជួយលោកមនិតសូមជួយបាទខ្ញុំមើលបើសិនណាជាលោកសំរងស៊ីនៅក្រៅស្រុកហើយបន្តនៅក្រៅស្រុកតទៅទៀតព្រោះឯមនុស្សឥឡូវចាប់ផ្ដើមប្រៀបធៀបរវាងអង្គសាសុជីជាមួយនឹងចរិតរបស់សំរងស៊ីណាបាទហើយបើសិនជាគាត់បន្តនៅក្រៅស្រុកមិនប្រឈមជាមួយនឹងអ្វីដែលកំពុងកើតមានទៅជាការនៃការចាប់ខ្លួននេះទេវានឹងអាចធ្វើឲ្យប្រជាប្រិយរបស់គណៈបក្សសង្គ្រោះជាតិថយចុះហើយអានឹងជាផ្នែកមួយដែលគណៈបក្សកណ្ដាលគេចង់ឃើញហ្នឹងប៉ុន្តែពេលនេះបើសំរងស៊ីនៅក្រៅស្រុកគឺថាគណៈបក្សសង្គ្រោះជាតិសំរងស៊ីនឹងត្រូវខាតច្រើនប៉ុន្តែបើសំរងស៊ីចូលស្រុកវិញហើយបើសិនជាការចាប់ខ្លួននឹងកើតឡើងបើសំរងស៊ីក៏អាចចូលទៅក្នុងគុកជាងទៅក៏ប៉ុន្តែប្រជាប្រិយរបស់គណៈបក្សសង្គ្រោះជាតិនឹងអាចកើនឡើងច្រើនជាងមុនទៀតបាទអញ្ចឹងវាសំខាន់សម្រាប់ការលះបង់របស់សំរងស៊ីហើយក្នុងនឹងក៏កុំឲ្យភ្លេចថានៅពេលនេះគឺគណៈបក្សកាន់អំណាចកំពុងតែបង្កើតវិបត្តិមួយបន្តវិបត្តិមួយទៀតគឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិនឹងលវលរឿងនឹងគឺអត់មានពេលរៀបចំខ្លួនសម្រាប់គណៈបក្សកាន់អំណាចវិញគាត់ចំណេញអីខ្លះនៅពេលដែលលោកសំរងស៊ីចូលស្រុកឬមិនចូលស្រុកនឹងបាទចំណេញទី1គឺបានយកព្រៀបដោយសារបានចាប់អ្នកម្ខាងទៀតដាក់គុកអានឹងជារឿងដែលខ្មែរយើងងាយយល់ណាចាក៏ប៉ុន្តែខ្ញុំគិតថាបើសិនជាគណៈបកកាន់អំណាចដើរទៅច្រកនោះបានន័យថាចាប់លោកសំរងស៊ីដាក់គុកគឺបានន័យថាគណៈបកកាន់អំណាចហ្នឹងគឺវាអាចមានប្រឈមមួយទាំងថាវាអាចធ្វើឲ្យមានកលៈទេសៈមួយដែលមិនមានអាចមិនមានការបោះឆ្នោតប៉ុន្តែអាចមិនមានការបោះឆ្នោតមិនមែនដោយសារលោកហ៊ុនសែននឹងគាត់ប្រឈប់មិនឲ្យបោះទេប៉ុន្តែដោយសារមានលេសផ្សេងទៀតមកលេសសន្តិសុខជាតិសវត្ថិភាពសង្គមមានការតវ៉ារវាងគណៈបកសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនអីកើតឡើងអំពើហិង្សាកើតឡើងអញ្ចឹងរដ្ឋាភិបាលអាចយកការគ្រប់គ្រងយោធាមកដាក់វិញហើយអាចផ្អាកការបោះឆ្នោតបន្តទៀតប៉ុន្តែនៅមួយទៀតវាអាចធ្វើសម្ពាធមួយទៀតដែរកាលណាបើមានចាប់គណៈបកប្រធានគណៈបកអញ្ចឹងទៅវាអាចធ្វើឲ្យសភាហ្នឹងឬក៏គណៈបកហ្នឹងខឹងពេកទ្រាំមិនបានសម្រាប់ចិត្តថាត្រូវតដាល់ចេញគឺឈប់ដកខ្លួនពីក្នុងសភា
តើគណៈដកពីខ្លួនពីក្នុងសភានឹងធ្វើឲ្យគណៈបកកណ្ដាលអំណាចមានសិទ្ធិគ្រប់គ្រាន់ក្នុងការបញ្ចេញសមាជិករបស់គណៈបកសង្គ្រោះជាតិដែលនៅក្នុងសមាជិកភាពរបស់កោជបរបស់គណៈកម្មការជាតិសម្រាប់ការបោះឆ្នោតអញ្ចឹងនៅពេលនោះការបោះឆ្នោតនឹងប្រព្រឹត្តទៅតាមពេលវេលាដដែលក៏ប៉ុន្តែនៅក្រោមការគ្រប់គ្រងរបស់យន្តការចាស់បានន័យថាវិលទៅរយន្តការមួយដែលមានតែគណៈបកប្រជាជនមួយទេដែលកាន់កាប់កោជបបាននឹងបានធ្វើឲ្យមានភាពសុពេចសុពលនៅលទ្ធផលរបស់ឆ្នាំ2018លោកវិរៈចា៎បើសិនជាលោកសំស៊ីអត់ចូលស្រុកអាហ្នឹងគឺយើងមិនពិបាកទូទាយទេព្រោះអីយើងមើលពីអាណត្តិមុនចំណេញត្រង់ថាលោកសំស៊ីគាត់មិនខ្វល់ច្រើនទេគាត់ពួយក៏បីគាត់ឲ្យគេអនុញ្ញាតឲ្យគាត់ចូលស្រុកក៏គាត់មិននៅស្រុកប្រហែលដែរអញ្ចឹងគាត់ឥឡូវគាត់បន្តធ្វើទៅតែអ្វីដែលគាត់ធ្វើតាំងពីដើមមកម្លេះមកគឺនៅក្រៅស្រុកតែគាត់ធ្លាប់ហើយគណៈបកប្រឆាំងចំណេញត្រង់រូបភាពថាគាត់ត្រូវរូបគណៈបកប្រឆាំងជាជនរងគ្រោះប៉ុន្តែរូបភាពខាតត្រង់ថាជនរងគ្រោះមិនងាយឈានទៅដល់ការដឹកនាំប្រទេសមួយទេជនរងគ្រោះត្រូវការការអាណិតគណៈបកប្រឆាំងតាមពិតដល់ពេលឈប់ទាមទារការអាណិតត្រូវការទាមទារការគ្រប់និងការគ្រប់គ្រងហើយនឹងការទុកចិត្តពីប្រជាពលរដ្ឋនិងអន្តរជាតិហើយបើគាត់នៅតែលេងរូបភាពជនរងគ្រោះខ្ញុំមើលទៅគាត់បានតែផលប្រយោជន៍ត្រង់គេអាណិតហ្នឹងពិភពលោកគេអាណិតគាត់គ្រប់គ្នាគេអាណិតប្រជាពលរដ្ឋគ្រប់ខ្នាខ្មែរយើងគ្រប់គ្នាគេអាណិតប្រទេសជាតិយើងគ្រប់គ្នាប៉ុន្តែប្រទេសជាតិយើងមិនដែលរីចម្រើននេះប្រទេសណាក៏ដោយបុគ្គលណាក៏ដោយតែគេអាណិតមានមូលហេតុតែមកពីយើងអន់ទី2ខាតត្រង់ថាខ្ញុំមើលទៅមានភាពធុញទ្រាន់បរទេសគេធុញទ្រាន់នឹងរូបភាពដដែលដដែលនឹងលបាយនយោបាយដដែលដែលគឺធុញទ្រាន់ជាមួយគណៈបកកម្មនាយគឺធុញទ្រាន់ជាមួយនឹងគណៈបកប្រឆាំងហើយពីដើមមកនៅពេលដែលគេអត់ធុញទ្រាន់គេរីគុណគណៈបកកម្មនាយគេគ្រប់គ្រងគណៈបកប្រឆាំងគេជួយគណៈបកប្រឆាំងពួកអីគាត់ជាជនរងគ្រោះប៉ុន្តែនៅពេលគេធុញទ្រាន់ទាំងសងខាងនៅពេលមួយដែលគេធុញទ្រាន់ទាំងសងខាងគេឈប់គេធុញទ្រាន់ទាំងសងខាងឈប់ដោះតាក់ទងជាមួយនឹងសងខាងហ្មងគឺប្រយោជន៍សម្រាប់គណៈបកកម្មនាយបាននេះតែម៉េចបើគេម្នាក់ខ្លំមើលឈប់លោកដៃបាននេះតែអ្នកណានៅខ្លាំងគឺខ្លាំងអ្នកខ្សោយគឺនៅរងគ្រោះនឹងគឺខ្ញុំមើលទៅជាគ្រោះថ្នាក់មួយសម្រាប់គណៈប្រឆាំងមួយទៀតគឺធុញទ្រាន់ពីប្រជាពលរដ្ឋអានឹងក៏ជារឿងមួយផងដែរបើសិនជាលោកសំស៊ីចូលក្នុងស្រុកសេណារ៉ូមាន2ទី1គេចាប់ទី2គេអត់ចាប់បើគេចាប់គណៈប្រឆាំងចំណេញត្រង់ថាលោកសំស៊ីមិនធ្វើអីទេអង្គុយគេងក្នុងពន្ធនាគារនឹងគឺចាំទទួលការគ្រប់គ្រងគឺមានគេធ្វើកាសឲ្យច្រើនណាស់ទាំងបរទេសទាំងខ្មែរទាំងអីណាខ្ញុំមើលទៅរូបភាពអ្នកដែលដាក់សម្ពាធគណៈបកកណ្ដាលអំណាចនៅក្នុងពេលដែលលោកសំស៊ីចូលក្នុងស្រុកគឺមិនមែនតែអ្នកគ្រប់គ្រងអ្នកគណៈបកប្រឆាំងទេមន្ត្រីគណៈបកប្រជាជនក៏មិនសប្បាយចិត្តដែរព្រោះអីពួកគាត់សិតតែជាមានផលជាអ្នកមានផលប្រយោជន៍ពីសេដ្ឋកិច្ចរីចម្រើនពួកគាត់ជាមានអ្នករោមានរោស៊ីបើកតូមមានអាគារមានខុនដូមានផ្ទះសំណាក់មានអូតែលមានបរិយមានដីធ្លីមានស្អីស្អីជាច្រើនដូច្នេះពួកគាត់ទេជាអ្នកប្រួយបារម្ភពីអស្ថិរភាពពួកគាត់ទេជាអ្នកប្រួយបារម្ភខ្ពស់ជាងគេនៃការភ័យរឿងនយោបាយសេដ្ឋកិច្ចតែ២មួយណាគាត់តែដីចុះថ្លៃតែ 25-30% មានអ្នកវ៉ាន់កច្រើនហ្មងនៅក្នុងហើយអ្នកវ៉ាន់កចេញភាគច្រើនមានតំណែងជាមួយគណៈបកប្រជាជនអញ្ចឹងសម្ពាធនឹងគឺមិនមែនចេញមកពីសម្ពាធខ្លាំងជាងគេមិនមែនចេញមកពីគណៈបកកម្មប្រឆាំងទេគឺសម្ពាធខ្លាំងជាងគេនឹងចេញមកពីផ្ទៃក្នុងនៃគណៈបកប្រជាជនកម្ពុជាហ្នឹងបើគាត់ចូលពន្ធនាគារបើគាត់អត់ចូលពន្ធនាគារលោកហ៊ុនសែនគឺក្នុងលើកទី1ដែលគេចាប់ដើមមើលលោកហ៊ុនសែនក្នុងនៃមួយទុនខ្សោយនឹងក៏ជាគ្រោះថ្នាក់មួយសម្រាប់គណៈបកកម្មអំណាចដែរបើសិនជាគេថាគាត់សំដីគាត់ក៏ស្លុតគេលេងអត់ហ៊ានណាគាត់ទៅជាអ្នកអត់ហ៊ានវិញគឺគាត់ជាអ្នកទុនខ្សោយហើយដល់ពេលគេឃើញការទុនខ្សោយហ្នឹងគឺអំណាចគាត់ហ្នឹងគឺថាពិតអំណាចលោកហ៊ុនសែនគឺអំណាចនៅក្នុងរូបភាពដែលគេខ្លាច
អញ្ចឹងគាត់មិនចង់ឲ្យគេឃើញភាពទន់ខ្សោយរបស់គាត់ទេហើយអញ្ចឹងជារឿងមួយដែលគាត់មិនចង់ឲ្យបាក់ចង់មានចង់បានទេដោយសារអញ្ចឹងបើខ្ញុំទាយថាទី1តាមបណ្ដាខ្ញុំទាយអញ្ចឹងខ្ញុំទាយថាទី1គណៈបកកណ្ដាលអំណាចមិនចង់ចាប់លោកមិនចង់ឲ្យលោកសំស៊ីនៅក្នុងស្រុកទេព្រោះតែនៅក្នុងស្រុកវាត្រូវតែធ្វើរឿង2មួយណាក៏គណៈបកកណ្ដាលអំណាចចាញ់ដែរក៏ខាតដែរចាប់ដាក់គុកឬមួយក៏បង្ហាញភាពទន់ខ្សោយខ្លួនឯងបន្តែបើសិនជាលោកសំស៊ីនៅក្រៅប្រទេសបានគេចេញនីការហ្នឹងគឺដោយសារមូលហេតុវិភាគនៃផលប្រយោជន៍ហ្នឹងបានយើងទាយថាគេចេញនីការនៅពេលដែលលោកសំស៊ីនៅក្រៅប្រទេសហ្នឹងគឺជាការទូទាយហ្នឹងដោយសារយើងវិភាគពីផលប្រយោជន៍ហើយនឹងពីយុទ្ធសាស្ត្រផលប្រយោជន៍ហ្នឹងយើងឃើញកន្លែងហ្នឹងខ្ញុំព្រួយបារម្ភត្រង់ថាអ្នកនយោបាយទាំងសងខាងហាក់ដូចជាលេងនយោបាយចាស់ទៅហើយខ្ញុំមើលទៅភាពធុញថប់ហ្នឹងគឺមានពីបរទេសខ្ញុំស្គាល់ទូតសន្តិទូតគេចាប់ដើមធុញថប់ធុញទ្រាន់ច្រើនហើយខ្ញុំព្រួយបារម្ភអាជំងឺនឹងឆ្លងទៅដល់ក្មេងៗទៀតជំងឺនយោបាយឆ្លោះគ្នាហ្នឹងវាឆ្លងដល់ទៅក្មេងៗទៀតហើយខ្ញុំមើលទៅប្រទេសគេនឹងវាយយើងដោយសារយើងនៅតែលេងដដែលជាដដែលហើយឥឡូវនេះសំណួរសួរតកតើគេនឹងឈានទៅដល់ការដាក់សម្ពាធទៅលើលោកកឹមសុខាឬមិនអត់អាហ្នឹងគឺសំណួរមួយទៀតដែលខ្ញុំចង់ឃើញពួកអីតើការលេងនយោបាយរដ្ឋបន្ទឹងនេះជាអាហ្នឹងនយោបាយរដ្ឋបន្ទឹងហើយប៉ុន្តែសំណួរសួរតើរដ្ឋបន្ទឹងកម្រិតណារដ្ឋបន្ទឹងខ្ពស់ពេកវាអាចប្រេសឆាវាអាចដាច់ខ្សែដែលចងតឹងពេកដាច់ខ្សែត្រង់ថាចាប់ដើមបរទេសគេចាប់ដើមមិនធុញទ្រាន់ទេចាប់ដើមដាក់ពីនៃពីនៃធ្វើឲ្យកម្ពុជាឯកោបើឯកោយើងឈានទៅដល់ភូមិកាលអតីតកាលដែលគេកំពុងដោព្យាយាមដើរចេញពីនឹងឯងព្យាយាមដើរចូលទៅក្នុងនឹងវិញអាហ្នឹងខ្ញុំមើលទៅជាគ្រោះថ្នាក់អញ្ចឹងសំណួរសួរតើតុល្យភាពនឹងនៅកម្រិតណាតើនឹងឈានដល់កម្មសខាឬមួយអត់ឈានដល់អ្នកវិភាគឬមួយអត់ឈានដល់សង្គមស៊ីវិលឬមួយអត់ឈានដល់អ្នកសាព័ត៌មានឯករាជ្យឬមួយអត់យើងអត់ទាន់ដឹងនៅកម្រិតនៃការរៀបតាំងនឹងទេហើយកម្រិតមួយតើយើងឈានតើរដ្ឋាភិបាលនឹងឈានដល់កម្រិតណាខ្ញុំថានឹងយើងចាំមើលប៉ុន្តែខ្ញុំថានឹងមានបន្តទៅទៀតខ្ញុំទាយតាំងពីដើមមកថាអាណត្តិនេះគឺជាអាណត្តិដែលលោកហ៊ុនសែនលេងនយោបាយអាណត្តិមុនអត់ទេណាអាណត្តិមុនគាត់អត់ឃោសនាអត់លេងធ្វើនយោបាយទេគាត់មានទំនុកចិត្តខាងពេកអាណត្តិនេះគាត់ចាប់បានធ្វើនយោបាយហើយដោយសារអញ្ចឹងមកខ្ញុំទាយថាការធ្វើនយោបាយរបស់លោកហ៊ុនសែននឹងគាត់ដើរផ្លូវ2ពេលទន្ទឹមគ្នាផ្លូវទី1គឺខំព្យាយាមយកចិត្តប្រជាពលរដ្ឋតាមរយៈចាប់វៀតណាមបញ្ជូនទៅវិញខុសច្បាប់តាមរយៈរឿងហ៊ានឈោជាមួយនឹងវៀតណាមតវ៉ាជាមួយនឹងវៀតណាមដកអង្គរវត្តចេញពីក្រុមហ៊ុននឹងចេញសារាចរណែនាំកុំឲ្យជួលដីឲ្យវៀតណាមកុំឲ្យជួលដីឲ្យវៀតណាមមិនមែនប៉ុណ្្នឹងឥឡូវរងអីណាងការផងអញ្ចឹងយើងមើលពីការព្យាយាមតាក់ទាញទឹកចិត្តប្រជាពលរដ្ឋឡើងវិញព្រោះតែទន្ទឹមគ្នានឹងដែរក៏គាត់នឹងលេងនយោបាយមួយទៀតទន្ទឹមគ្នានឹងដែរគឺដាក់សម្ពាធគណៈបកប្រឆាំងការលេងនយោបាយទាំងពីរនេះគឺខ្ញុំទាយទុកដោយសារយើងឃើញថាជាយុទ្ធសាស្ត្រមួយដែលជោគជ័យសម្រាប់លោកហ៊ុនសែនហើយអញ្ចឹងដល់ពេលណាដែលលោកហ៊ុនសែនចាប់ដើមលេងនយោបាយយើងឃើញហើយពីដើមមកគាត់អត់លេងនយោបាយទេអាណត្តិមុនគាត់អត់លេងនយោបាយដោយសារគាត់មានមោទនភាពខ្លាំងពេកចាលោកបណ្ឌិតចាបាទខ្ញុំមើលនៅក្នុងនេះបើសិនជាគណៈបកប្រជាជននឹងឈានបើសិនជាលោកសំរងស៊ីចូលស្រុកវិញហើយគណៈបកប្រជាជននឹងចាប់លោកសំរងស៊ីបើខ្ញុំយកព្រមយកស្របដោយលោកបរាំងថាមកពីនេះគឺហ៊ុនសែនគាត់មានការពិបាកបំផុតក្នុងការសម្រេចចិត្តព្រោះកាលណាបើសិនជាគាត់មិនចាប់គេថាគាត់នឹងខ្សោយបានស្រែកខ្ញុំគិតថាបើសិនជាតាមចរិតរបស់លោកហ៊ុនសែនរងហើយគាត់ថាគេនឹងចាប់បើសិនមកណាចា៎បើមិនចាប់អានឹងវាធ្វើឲ្យកិត្តិយសរបស់គាត់ហ្នឹងថាវាមិនខ្លាំងទេវាបានថាទេណាគាត់ថាបើសិនជាគណៈលោកហ៊ុនសែនចាប់លោកសំរងស្ដាក់គុកបាននេះថាលបែងនៃការដើរនយោបាយរបស់គណៈបកកណ្ដាលគឺមានតិចទាំងថ្ងៃខាងមុខតែបើទុកឲ្យលោកសំរងស៊ីនៅខាងក្រៅវិញនឹងមានឱកាសក្នុងការវាយបកចុះឡើងបានច្រើន
អានឹងវាជារឿងមួយដែលយើងសម្លឹងមើលនៅក្នុងដំណើរនៃដំណើរនយោបាយរាល់ថ្ងៃហ្នឹងលោកបណ្ឌិតមុននេះលោកឧបរៈបានលើកឡើងពីការលេងនយោបាយរបស់លោកចរមទេហ៊ុនសែនក្នុងនោះមានការដាក់សម្ពាធទៅគណៈបកប្រឆាំងហ្នឹងហើយទន្ទឹមគ្នានឹងក៏មានការធ្វើយុទ្ធនាការផ្សេងៗដើម្បីយកចិត្តប្រជាពលរដ្ឋដែរលោកបណ្ឌិតគិតថាអាហ្នឹងសកម្មភាពទាំងពីរហ្នឹងធ្វើឡើងស្របគ្នាអញ្ចឹងវាអាចស៊ីសងគ្នាទេមើលទៅអាចនៅតែរក្សាប្រជាប្រិយភាពរបស់ខ្លួនឯងឬមួយក៏យ៉ាងម៉េចដែរបាទខ្ញុំមើលបើយើងមើលពីដំណើរការរបស់គណៈបកប្រជាជនទោះបីយើងឃើញថានៅមានភាពក្តុងក្តាំងច្រើនក៏ប៉ុន្តែយើងឃើញថាគណៈបកប្រជាជនហ្នឹងហាក់ដូចជាទទួលស្គាល់នៅបរាជ័យដូចជា2-3ដំណាក់ក្នុងរយៈពេល2ឆ្នាំ2013មកណាតែយើងពីដើមគណៈបកប្រជាជនហ៊ុនសែនពីដើមគាត់ប្រកាសថាគាត់មិនបាច់ដើរឃោសនាដូចនេះដែរប៉ុន្តែទីចុងផុតលទ្ធផលឆ្នោតគឺបាត់ជាង20កៅអីណាអាទៅនឹងមួយហើយពេលនោះគឺយើងគាត់គិតថាយើងគាត់អ្វីដែលគណៈបកកណ្ដាលណៃមិនខុសគ្នាពីនៅភូមិមេទេអ្នកកណ្ដាលគិតថាបើសិនជាឲ្យមានគណៈបកតូចៗច្រើនវិញនឹងតដើមសម្រាប់ឆ្នោតនេះអញ្ចឹងពេលនោះយើងឃើញថាពេលដែលកម្មសុខាហើយនឹងសំនឹងស៊ីបកើតគណៈបករៀងខ្លួនគឺបកកឲ្យមានការឌីលថ្មីគ្នាទៅវិញទៅមកដូចយើងហ៊ុនសែនឌីលសំនឹងស៊ីរាល់ថ្ងៃអញ្ចឹងគឺដូចគ្នាប៉ុន្តែទីចុងផុតវាស្រាប់តែមិននឹកស្មានដល់ពីរអ្នកនឹងចូលគ្នាដែលគេគិតថាគេចង់ប្របែកប៉ុន្តែកម្លាំងពីរនឹងចូលនេះដែលធ្វើឲ្យគណៈបកប្រជាជនស្ទើរតែលោះពលឹងនៅក្នុងលទ្ធផលរបស់ឆ្នោតប៉ុន្តែក្រោយមកទៀតយើងឃើញថាគណៈបកប្រជាជនបានប្រើនៅលបែងនយោបាយដដែលវិញចាស់ដូចជាទីរបៀបថាធ្វើម៉េចឲ្យមានការចុះចូលយើងថាយើងមិនប្រើពាក្យថាទិញបើទិញក៏យើងចោតគេខុសណាក៏ប៉ុន្តែការចុះចូលពីគណៈបកមួយទៅគណៈបកមួយហ្នឹងពីដើមយើងឃើញមានរាប់ពាន់ប៉ុន្តែឥឡូវនេះមកដល់នេះឃើញថាបរាជ័យមួយធ្វើអត់បានចា៎បាទអញ្ចឹងអានេះជាបរាជ័យទី2ទៀតដែលឃើញថាធ្វើឲ្យអាកម្លាំងនៃកម្លាំងបកប្រជាជនដំណើរការវាចេះតែតល់ច្រកដូចថាទៅច្រកនេះក៏ដើរមិនរួចច្រកនោះរួចដល់ឥឡូវនេះចុងក្រោយវាចូលច្រកគម្រាមកំហែងបន្តបន្ទាប់ហ្នឹងឯងអញ្ចឹងអាការគម្រាមកំហែងនេះទៀតក៏កំពុងតែធ្វើឲ្យមហាជនហ្នឹងចាប់ផ្ដើមសម្លឹងមើលទៀតអំពីចរិតរបស់អ្នកនយោបាយអញ្ចឹងវាហាក់ដូចជាអត់មានបានងើបទេមានតែទៅថាចេះតែចុះទៅចុះទៅអញ្ចឹងនៅក្នុងអាលបែងចុងក្រោយនេះបើសិនជាគណៈបកកណ្ណាចពិសេសលោកហ៊ុនសែនហ្នឹងក៏ហ៊ានចាប់លោកសំរងស៊ីដាក់គុកខ្ញុំគិតថាវាជាការធ្វើឲ្យកិត្តិយសរបស់គណៈបកប្រជាជនធ្លាក់ធ្ងន់ជាងមុនទៀតចា៎លោកឧបរៈចាចុងក្រោយជុំវិញលបែងដែលគណៈបកកណ្ដាលអំណាចកំពុងតែលេងដោយលោកមានប្រសាសន៍មុនហ្នឹងថាគៀបគណៈបកប្រឆាំងផងហើយយុទ្ធសាស្ត្រប្រជាពលរដ្ឋផងអាហ្នឹងវាអាចមានឥទ្ធិពលទៅលើប្រជាប្រិយភាពរបស់គណៈបកប្រជាជនអាចរក្សាប្រជាប្រិយភាពខ្លួនឯងបានទេទៅមុខទៀតចាគាត់សំណាងដោយសារគណៈបកប្រឆាំងអត់ខ្លាំងបើសិនគណៈបកប្រឆាំងខ្លាំងទោះបីធ្វើប៉ុណ្ណឹងក៏ដោយក៏នៅតែខ្ញុំមើលទៅនៅតែមិនអាចតែទីការគ្រប់គ្រងបានដែរព្រោះប្រជាប្រដ្ឋដូចជាដាក់ទឹកចិត្តរួចហើយណាតាមពិតក្នុងរយៈពេលប្រហែលជា2ឆ្នាំ1ឆ្នាំជាងកន្លងមកនេះគឺការធ្វើកំណែតម្រង់មួយចំនួនតែទីមនុស្សកដាលមួយចំនួនឲ្យចាប់ដើមសង្កេតមើលថាតើកែលោករដ្ឋាភិបាលចាប់ដើមភ្ញាក់ខ្លួនមានឆន្ទៈកំណែតម្រង់ស៊ីជ្រៅពិតប្រាកដណាអញ្ចឹងម្នាក់ៗចាំមើលស៊ីជ្រៅជ្រៅនឹងជ្រៅដល់ណាជ្រៅដល់ណាអញ្ចឹងណាឥឡូវនេះគឺខ្ញុំមើលទៅចាប់ដើមឲ្យមានភាពធុញទ្រាន់ទៅលើអ្វីដែលលើកឡើងនៅគណៈបកកំណែតតម្រង់កំណែតម្រង់ធុញទ្រាន់ដល់ថាឥឡូវនេះ20គ្នារហូត20ប្រជាពលរដ្ឋ20អ្នកវិនិយោគ20អ្នករោ20គេ20ឯងរហូតសូមឯអ្នកវិភាគក៏ຕົកមិនຕົកឲ្យតែមិននេះមិនຕົកឲ្យគ្នានិយាយដែរអញ្ចឹងបើសិនយើងមើលមែនតើការព្យាយាម20នេះធ្វើឲ្យគេបាក់ទឹកចិត្តវិញណាអ្វីដែលគេកំពុងព្យាយាមដល់ពេលមួយដែលគេឈប់គ្រប់គ្រងចាទៅពេលមួយដែលគេចាប់ដើមសង្កេតមើលថាឥឡូវຕົកមើលសិនណាឥឡូវនេះឈប់មើលសិនចាប់ដើមធុញទ្រាន់ហើយខ្ញុំថាគណៈបកប្រជាជនតាមពិតបើសិនជាគាត់ដឹងថាគណៈបកសង្គ្រោះជាតិខ្សោយ
បើខ្ញុំជាគណៈបកប្រជាជនវិញខ្ញុំអត់ខ្វល់ខ្ញុំទុកគណៈបកសង្គ្រោះជាតិចោលខ្ញុំផ្ដោតទៅលើការកំណត់ទម្រង់អ្វីដែលគាត់បានធ្វើរួចហើយនោះតែពិតមានចាប់ដើមមានផលប្រយោជន៍មានតាក់ទាញច្រើនបានច្រើនមែនតើខ្ញុំឃើញដូរបេះដូងមនុស្សច្រើនប៉ុន្តែគាត់ថាយើងគាត់ចាប់ដើមទៅ style ដណ្ដែលពិតគាត់ថាដណ្ដែលអត់ដូរផងអត់តន់អត់ធ្វើការអត់ភ្ញាក់ផងអត់រំលឹកផងអញ្ចឹងបើខ្ញុំថាអញ្ចឹងគាត់លុបចោលនៅអ្វីដែលគាត់ព្យាយាមកែហើយយើងឃើញថាព្យាយាមកែប៉ុន្តែគាត់ថាកែមិនស៊ីជម្រៅបើខ្ញុំវិញបើគាត់កុំឲ្យផ្ដោតព្យាយាមផ្ដោតទៅលើលោកសំរងស៊ីគាត់ផ្ដោតទៅលើកែជាងនឹងមួយទៀតចាប់ដើមខ្ញុំមើលតាក់ទាញការគ្រប់គ្រងគាត់នឹងឈ្នះ2018គណៈបកសង្គ្រោះជាតិក៏អញ្ចឹងដែរគណៈបកសង្គ្រោះជាតិគាត់ចាញ់ឆ្នោតដោយសារគាត់គាត់ធ្វើនយោបាយដែលថាមាន2ឬ2ដែលធ្វើឲ្យគណៈបក្សសង្គ្រោះជាតិអត់ដាច់ឆ្នះឆ្នោតសោះទី1វៀតណាមគាត់ផ្ដោតទៅលើវៀតណាមជ្រុលដល់ថាគាត់អត់ឈប់ផ្ដោតពីរឿងខ្លួនគាត់មកគាត់មើលអីក៏ដោយគឺងឹតភ្លើងងឹតមួយទាំងស្រុងងឹតទាំងឈឹងមកដោះស្រាយអីមិនចេញបើគេមកគ្រប់ដល់គ្រប់កន្លែងទាំងអស់ធ្វើនយោបាយមិនកើតអញ្ចឹងគាត់ឈប់ធ្វើនយោបាយដល់សារអញ្ចឹងគាត់អត់បានប្រោតទេទី2គឺលោកហ៊ុនសែនគាត់ obsess គាត់ងាកចេញពីលោកហ៊ុនសែនកើស្អីឆ្លក់វង្វេងគាត់ងាកទៅណាគឺត្រូវតែឃើញតែរឿងត្រូវតែវាយលោកហ៊ុនសែនហ្មងគាត់ភ្លេចគិតថាមិនមែនទេតាមពិតប្រគួតប្រជែងនេះមិនមែនគួតប្រគួតប្រជែងវៃសេរីទេមិនមែនទូពូភិគីវៃសេរីផ្ដួលម្នាក់ទៀតទេតាមពិតប្រគួតប្រជែងនេះណាគឺប្រគួតប្រជែងបវរកញ្ញាតាក់ទាញប្រជាប្រដ្ឋតែកំពុងមើលទេមិនអត់មានមូលហេតុត្រូវវៃគ្នាទេតាមពិតមូលហេតុគឺត្រូវធ្វើខ្លួនឲ្យស្អាតឲ្យល្អឲ្យអត់ខ្ចោះឲ្យមានគំនិតច្បាស់លាស់ហើយបើសិនគណៈបកកណ្ដាលប្រឆាំងគាត់រៀបចំនៅគោលគំនិតច្បាស់លាស់រៀបចំមនុស្សនៅក្នុងគ្រប់ក្រសួងដើម្បីត្រៀមខ្លួនបង្ហាញប្រជាពលរដ្ឋថាគាត់ត្រៀមខ្លួនរួចរាល់ហើយដើម្បីឈានទៅដល់ការកំណត់មួយដែលច្បាស់លាស់ពេលដឹងទៅខ្លួនឯងហ្មងដើរទៅណាខ្ញុំថាគាត់នឹងឈ្នះឆ្នោត2018ប៉ុន្តែខ្ញុំមើលទៅអ្នកទាំងសងខាងនឹងអត់ព្រមធ្វើអ្វីទាំងសងខាងនឹងបែរគិតតែឆ្លោះគ្នាទៅស្ទីលបុរាណម្ល៉េះឆ្លោះគ្នាម្ល៉េះខ្ញុំមើលទៅមិនដឹងខ្ញុំមិនដឹងថាយុទ្ធសាស្ត្រនរណាគេទៀតព្រឹក្សាបើខ្ញុំវិញគាត់សិនខ្ញុំវិញខ្ញុំដេញទីព្រឹក្សាចោលទាំងអស់នេះទាំងសងខាងនឹងចាលោករិទ្ធមាសនេះចាបាទបើយើងមើលពីវិធីសាស្ត្រនៃការស្វែងរកការគ្រប់គ្រងរបស់គណៈបកប្រជាជនពីមុនមកណាយើងឃើញថារយៈពេលច្រើនឆ្នាំគណៈបកប្រជាជនចំណាយធនធានច្រើនណាស់សម្រាប់ស្វែងរកការគ្រប់គ្រងយើងថាមានទាំងការចែកអំណោយទាំងការធ្វើម៉េចឲ្យខ្លួនឯងមានភាពជិតស្និទ្ធជាមួយនឹងពលរដ្ឋអីគឺពេលនោះគឺគណៈបច្ចេកជនចំណាយពេលហើយនឹងធនធានស្ទើរតែ 80% ចំណាយទៅលើកិច្ចការទាំងអស់ហ្នឹងក៏ប៉ុន្តែក្រោយពីការបោះឆ្នោតឆ្នាំ2013មកនេះយើងឃើញថាគណៈបច្ចេកជនហាក់ដូចជាបដូរស្ទើរតែ360អង្សាគឺឈប់ខ្វល់ពីរឿងការគ្រប់គ្រងរបស់ពលរដ្ឋរឿងរ៉ាវសង្គមមួយចំនួនតែរឿងដីធ្លីមិនដោះស្រាយហើយអំពើអតចរិតរបស់អ្នកនៅថ្នាក់មូលដ្ឋានអ្នកដឹកនាំមូលដ្ឋានខ្លះដែលខូចហ្នឹងក៏នៅតែបដ ாய் ឲ្យខូចតាមតណ្ហាអញ្ចឹងទៅអញ្ចឹងហើយវិលមករកយកទាញយកអាការគម្រាមមកប្រើវិញអញ្ចឹងយើងឃើញថាដោច្រើនប៉ុន្តែគឺរាល់ថ្ងៃនេះគឺចំណាយពេលស្ទើរតែទាំងអស់សម្រាប់ការគម្រាមទៅគម្រាមទៅរកគណៈបកប្រឆាំងគម្រាមទៅលើសង្គមជាតិទូទៅពីរឿងសង្គ្រាមប៉ុន្តែអត់សូវបានប្រើពេលសម្រាប់ស្វែងរកការគ្រប់គ្រងទេអាហ្នឹងស្វែងគំពីពីពលរដ្ឋខ្លួនឯងណាខ្ញុំគិតថាដូចលោកវរៈបានលើកឡើងថាការកំណែទម្រង់ហ្នឹងអាចជួយគណៈបកប្រជាជនច្រើនណាអញ្ចឹងគួរតែផ្ដោតទៅលើរឿងហ្នឹងកុំឲ្យរវល់មករឿងគម្រាមបើជួនកាលពេលខ្លះកំណែទម្រង់10ប៉ុន្តែអាគម្រាមមួយហ្នឹងវាអាលីអាកំណែទម្រង់10ដែលប្រងធ្វើល្អណាថាកំណែទម្រង់ទៅអីបើប្រកាសទៅចង់ធ្វើតែសង្គ្រាមតដែលអាហ្នឹងជារឿងមួយដែលយើងត្រូវប្រយ័ត្ននេះដែរតែបើយើងមើលមកមើលគណៈបកសង្គ្រោះជាតិវិញគណៈបកសង្គ្រោះជាតិការគ្រប់គ្រងមានហើយប៉ុន្តែមិនគិតថាយកពេលហ្នឹងដើម្បី
ឲ្យការគ្រប់គ្រងទុកឲ្យវានៅប៉ុណ្ណឹងប៉ុន្តែមករៀបចំពង្រឹងខ្លួនឯងពង្រឹងសមត្ថភាពខ្លួនឯងនេះក៏រវល់តែជាមួយនឹងប្រឈមនឹងតមកតកគ្នាជាមួយនឹងហ៊ុនសែនអញ្ចឹងដែរអញ្ចឹងពីហ្នឹងហាក់ដូចជាមករវល់តែរឿងអត់ប្រយោជន៍អញ្ចឹងច្រើនជាជាងសង្គមជាតិលោកបណ្ឌិតលោកអ៊ូវិរៈចុងក្រោយមែនទែនហើយដោយសារតែចិត្តអស់ពេលចំនួនរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលធំជាងគេនៅកម្ពុជាអញ្ចឹងវាអាចជាឱកាសសម្រាប់គណៈបកតូចតូចដែលទើបតែបង្កើតថ្មីនៅកម្ពុជាដែរឬទេចា៎អត់ទេអត់ទេត្រង់ថាឥឡូវនេះគឺឃើញគេឃើញមានតបៈ2ជាទូទៅនៅក្នុងពេលរូបភាពនេះមានតបៈធំធំ2បែបហ្នឹងដែលលេចធ្លោដាច់អត់មានអ្នកផិតផាយណាហើយលទ្ធផល2013គាត់ចិត្តស្នៀកចិត្តគ្នាពេកអញ្ចឹងគេចាត់ទុកថាការបោះឆ្នោតគ្រប់គ្រងគណៈបកទី3គឺជាការបោះឆ្នោតចោលបោះសំលេងចោលហើយដោយសារអញ្ចឹងគឺគណៈបកទី3មានឱកាសតិចបំផុតប៉ុន្តែខ្ញុំមើលទៅគណៈបកទាំងពីរហ្នឹងមានឱកាសធំជាងគេ2018ហ្នឹងប៉ុន្តែផុតពីហ្នឹងទៅបើសិនជាគណៈបកកាន់អំណាចចាញ់គឺគណៈបកកាន់អំណាចនឹងចាប់ដើមឈ្លោះគ្នាឯងប៉ុន្តែបើសិនជាគណៈបកសង្គ្រោះជាតិចាញ់គណៈបកសង្គ្រោះជាតិនឹងចាប់ដើមក្បាលចោះដោយសារគេផ្ដល់ឱកាសឲ្យប៉ុណ្្នឹងហើយអត់អាចឈានដល់ឈ្នះបានគឺមានតែបាយបាក់ហើយនឹងធ្លាក់ចុះដោយគណៈបកហ្វិនស្ប៉ាច់អញ្ចឹងគឺជាឱកាសចុងក្រោយ2018ដោយសារឱកាសចុងក្រោយប្រជារដ្ឋនឹងរងចាំមើលនៅឱកាសចុងក្រោយហ្នឹងមិនទៅគ្រប់គ្រងគណៈបកទី3ទេហើយជាយុទ្ធសាស្ត្រមួយទៀតដែលបន្ទាប់ពីការបោះឆ្នោតហើយខ្ញុំត្រូវបានគេសភាខ្ញុំប្រាប់ថាគណៈបកជាពិសេសគណៈបកសង្គ្រោះជាតិតួនាទីខ្ញុំចំងជាងគេគឺចាប់ដើមមើលផ្ទៃក្នុងកំណែតម្រង់ផ្ទៃក្នុងខ្លួនឯងពួកឯងខ្លួនឯងមានពេលលាច្រើនក្នុងការរៀបចំត្រៀមខ្លួនដើម្បី2018ប៉ុន្តែពួកគាត់អត់គាត់ពួកគាត់គិតពីរវល់ធ្វើឲ្យកកោកកាយឲ្យមានអាចចូលផ្សារព័ត៌មានមកផ្លែនផ្លែនហ្នឹងប៉ុន្តែខ្ញុំមើលទៅមិនមានផលប្រយោជន៍សម្រាប់គាត់យូរអង្វែងហើយតាមពិតក្នុងពេលការបោះឆ្នោត2013ហើយដល់2018គឺថាពិតមានពេលវេលាយូរអង្វែងគាត់ត្រូវគិតពេលវេលាយូរអង្វែងរៀបចំយុទ្ធសាស្ត្រយូរអង្វែងគាត់មានឱកាសជាងប៉ុន្តែគាត់អត់បានធ្វើឥឡូវគាត់បំផ្លាញពេលអស់2ឆ្នាំបាត់ហើយហើយខ្ញុំមើលទៅបើតាមទំនោរ style ប្រហែលជាដដែលហើយបើដដែលគាត់នឹងបំផ្លាញជិះពេល2ឆ្នាំកន្លះទៀតដល់ពេលបោះឆ្នោត2018ចា៎អរគុណលោកអ៊ូវិរៈលោកបរិទ្ធមាសនេះចា៎បាទខ្ញុំឃើញពីការបោះឆ្នោតឆ្នាំ2013គណៈបកប្រជាជនគិតថាបើកាលណាមានគណៈបកប្រឆាំងច្រើនវានឹងបែកសម្លេងអ្នកប្រជាធិបតេយ្យណាហើយទីចុងបំផុតយើងឃើញថាលទ្ធផលវាទៅជាប្រច្រាស់វិញវាធ្វើឲ្យអ្នកប្រជាធិបតេយ្យរួមគ្នាហើយម្ដងនេះខ្ញុំគិតថាគណៈបកប្រជាជនសង្ឃឹមថាការបង្កើតគណៈបកច្រើនក៏នឹងរុញឲ្យមានការបែកសម្លេងគ្នាយ៉ាងដូចគ្នាក៏ប៉ុន្តែនៅក្នុងព្រឹត្តិការណ៍នយោបាយប្រមាណអាទិត្យខាងក្រោយនេះវាហាក់ដូចជាធ្វើឲ្យកម្លាំងសាធារណជនមកមើលសម្លឹងមើលគណៈបកសង្គ្រោះជាតិនឹងខ្លាំងជាងមុនចា៎អញ្ចឹងវាអាចខ្ញុំគ្រប់គ្រងគំនិតរបស់លោកវរៈដែរខ្ញុំក៏យល់ឃើញដូចគ្នាថានៅពេលដែលគណៈបកប្រជាជនដើរច្រកនយោបាយដូចរាល់ថ្ងៃនេះគឺហាក់ដូចជាធ្វើឲ្យការគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនឹងកាន់តែកើនឡើងហើយដើរចេញពីការសម្លឹងមើលទៅគណៈបកតូចតូចឲ្យមកមើលថាធំពីរហ្នឹងទេចាសដោយអស់ពេលទៅហើយនាងខ្ញុំសូមបញ្ចប់កិច្ចពិភាក្សាទុកមួយវិទ្យុបរាងអន្តរជាតិជាមួយលោកបណ្ឌិតមាសនីនិងលោកអ៊ូវិរៈតត្រឹមនេះកម្មវិធីទុកមួយវិទ្យុបរាងនឹងវិលមកជួបលោកអ្នកជាថ្មីទៀតនៅថ្ងៃសុក្រសប្តាហ៍ក្រោយចាប់ពីម៉ោង 6:15 នាទីល្ងាចដល់ម៉ោង 7 យប់សូមអរគុណលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមព្រមទាំងលោកអ៊ូវិរៈប្រធានវិទ្យាការអនាគតដែលបានអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសរបស់យើងនៅថ្ងៃនេះសូមជម្រាបលាលោកទាំងពីរចា៎